សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាពីរបៀបទាញយក data ពី Google Form ដែលយើងធ្វើ survey ហើយបន្ទាប់មកយើងប្រើប្រាស់ Google Form ហើយឥឡូវយើងចង់ពេលដែលគេយើងទទួលបាន survey ហើយយើងចង់ទាញ data ហ្នឹងចេញជា report យកទៅចេញជា report ជា Excel អញ្ចឹងជាដំបូងយើងត្រូវមានយើងត្រូវចូលទៅក្នុង Drive Google Drive នេះដែលវាជាGoogle ដែលយើងបង្កើតហ្នឹងបន្ទាប់មកយើង select លើអា survey ដែលយើងធ្វើហ្នឹង form វាហ្នឹងបន្ទាប់មកវានឹងបានតន្ន័យនេះមកនេះហើយគឺជា survey ដែលយើងបង្កើតវាហ្នឹងណាបន្ទាប់មកយើងមើលក្នុងនេះវាមាន question ហើយ responses អញ្ចឹងបើយើងចង់ទាញ report ឡើងនេះ253អញ្ចឹងមានន័យថាអាហ្នឹងគឺជាចំនួន data ដែលយើងបានទទួលបានគឺចំនួន253 data អញ្ចឹងយើង select ឬ responses ហ្នឹងមកក្នុងនេះវាមានជា graphic ឲ្យយើងថាចំនួនអ្នកឆ្លើយនឹងមានប្រមាណភាគរយប្រមាណអ្នកអីចឹងណាដែលឆ្លើយទៅលើតួលេខហ្នឹងអញ្ចឹងដើម្បីយើងទាញយក report យើងត្រូវ select មើលអាចំនួនចុចខ្មៅចុច3នេះយើង select លើវាមកបន្ទាប់មកយើងយកពាក្យ download responses ហើយកន្លែងហ្នឹងគឺវាជាប្រភេទ file ចុច CSV ហ្នឹងគឺជាប្រភេទ file Excel ហ្នឹងឯងអញ្ចឹងយើង select លើវាមកតោះមកវានឹងចាប់ដើម download download នោះវាចេញជា zip file មកឲ្យយើងហើយយើងត្រូវចូលទៅក្នុង download ចូលទៅក្នុង download យើងនឹងបានឡើងមកតោះមកយើង copy អាហ្នឹងហើយយើងយកមកដាក់កន្លែង space កន្លែង location មួយណាក៏បានដែរយើងបន្តែនេះខ្ញុំដាក់នៅលើ desktop អញ្ចឹងតោះមកខ្ញុំចាប់ដើម extract វាចេញមកអូខេនេះគឺជាប្រភេទ file ដែលយើងទទួលបាននេះអញ្ចឹងអានេះហើយគឺជា file Excel វាយើងដើរយូរតិចដែរសារទៅម្លេះនឹងវាច្រើនចេញចេញណាយឯនេះគឺជាតិនៃដែលយើងទទួលបានគឺវាមានចំនួន253ចំណុចយើងមើលនេះចឹងអស់ពី253ប៉ុន្តែអាលេខនេះ254នៅសារខាងលើនោះគឺវាជាចំណងជើង description របស់ប្រភេទតិនៃហ្នឹងចានេះវាមានដាក់ថ្ងៃខែឲ្យយើងទៀតអូខេអញ្ចឹងអរគុណច្រើនមានតែប៉ុណ្្នឹងទេ